ថ្ងៃនេះមកបែបលក្ខណៈធ្វើម្ហូបញ៉ាំម្ដងមុខម្ហូបមួយមុខនេះបើសម្រាប់អ្នកផ្ទះខ្ញុំគឺប្រចាំតកូលហ្មងគឺរូបមន្តធ្វើបែបហ្នឹងអាចហៅជាបុកទឹកគ្រឿងក៏បានអាចហៅជាបុកព្រឹកក៏បានហើយសម្រាប់ខ្ញុំបុកទឹកគ្រឿងគឺខ្ញុំចូលចិត្តញ៉ាំជាមួយនឹងបន្លែស្រស់ញ៉ាំបន្លែស្រស់ដើម្បីទទួលបានវីតាមីន 100% ហើយដើម្បីទទួលបានសុខភាពម្ហូបអាហារគឺខ្ញុំតែងតែជ្រើសរើសម្សៅលេងបន្លែផ្លែឈើសូដាហ្វូតដើម្បីធ្វើការលាងសម្អាតសារជាតិពុលគីមីមេរោគបាក់តេរីដែលនៅក្នុងបន្លែផ្លែឈើដែលយើងមិនអាចមើលនឹងភ្នែកដឹងជំហានដំបូងគឺខ្ញុំបានយកបន្លែរបស់ខ្ញុំដើម្បីធ្វើការត្រាំជាមួយនឹងម្សៅលេងបន្លែផ្លែឈើមកសូដាហ្វូតអស់រយៈពេល15នាទី15នាទីក្រោយគឺខ្ញុំធ្វើការស្រង់វាចេញហើយនេះជាលទ្ធផលក្រោយពេលខ្ញុំត្រាំអស់រយៈពេល15នាទីក្នុងទឹកនេះផងដែរគឺមានសភាពល្អក់ហើយនឹងមានពងទូចៗនៅក្នុងទឹកតែខ្ញុំអត់អាចថតឲ្យបានឃើញច្បាស់នៅក្នុងវីដេអូបន្ទាប់ពីខ្ញុំស្រង់ចេញហើយក៏ខ្ញុំលាងជាមួយនឹងទឹកស្អាតពីទឹកបន្ថែមបន្ទាប់ពីលាងសម្អាតបន្លែរបស់ខ្ញុំរួចរាល់អស់ហើយខ្ញុំក៏មកធ្វើការលីងនៅម្ទេសខ្ទឹមសនិងត្រប់ញញោមដោយខ្ញុំបានចាក់ទឹកចូលបន្តិចដើម្បីស្ងោរវាឲ្យឆ្អិនបន្ទាប់មករីងទឹកអស់ហើយគឺខ្ញុំរំលីងវាឲ្យឡើងឈ្ងុយឆ្អិនហើយខ្ញុំក៏មកធ្វើការរំលីងនៅត្រីឆ្អើរដើម្បីឲ្យវាឈ្ងុយស្រួលផងយកគ្រឿងក្រៅដែលខ្ញុំបានរំលីងរួចមិនហ្នឹងក៏យកមកបុកវាឲ្យម៉ត់ដើម្បីដួសដាក់ចានបន្ទាប់ពីបុកម៉ត់ហើយគឺខ្ញុំបានមកបុកនៅត្រីឆ្អើរបន្តទៀតបន្ទាប់មកក៏ដួសដាក់ចានដូចគ្នាដើម្បីធ្វើការលាយគ្រឿងតែម្ដងអំឡុងពេលដែលបុកនេះក៏ខ្ញុំបានស្ងោរនៅទឹកប្រហុកដែរតែខ្ញុំអត់បានថតបញ្ចូលការធ្វើទឹកគ្រឿងឬហៅបានថាបុកព្រឹកមានវិធីផ្សេងគ្នាតែសម្រាប់ខ្ញុំគឺក្នុងគ្រួសារខ្ញុំគឺខ្ញុំតែងតែធ្វើវិធីនេះឥឡូវគឺខ្ញុំមករៀបចំដួសដាក់ចានហើយគឺខ្ញុំធ្វើការលាយគ្រឿងតែម្ដងប៊ីចេងមួយចុងស្លាបព្រាស្ករសមួយស្លាបព្រាបាយកន្លះខ្ញុំដាក់ក្រូចឆ្មាចំនួន5ផ្លែសម្រាប់ការលាយគ្រឿងបងប្អូនអាចដាក់តាមចំណូលចិត្តរបស់បងប្អូនបានច្របាច់ក្រូចឆ្មាចូលហើយគឺខ្ញុំដាក់នៅទឹកប្រហុកចូលកូរទឹកប្រហុកឲ្យคล้ายជារបាយតែមួយបន្តមកទៀតគឺខ្ញុំធ្វើការដាក់នៅសណ្តែកដីចូលដាក់នៅស្លឹកខ្ទឹមចូលហើយខ្ញុំកូរវិតឲ្យសព្វគ្រឿងរួចហើយអញ្ចឹងទឹកគ្រឿងរបស់យើងគឺរួចរាល់សម្រាប់ខ្ញុំគឺអត់មានថែមថយគ្រឿងអីបន្ថែមទៀតទេគឺប៉ុណ្ណឹងល្មមជូរប្រៃផ្អែមល្មមឆ្ងាញ់តែម្ដងធ្វើរួចរាល់ហើយក៏ដុសដាក់ចានញ៉ាំតែម្ដងសម្រាប់ខ្ញុំម្ហូបមួយមុខនេះគឺជាមុខម្ហូបដែលខ្ញុំចូលចិត្តជាងគេអញ្ចឹងបាយតែនៅវែកទេចំពោះបន្លែមួយច្រៃហ្នឹងគឺអត់លីងតែម្ដងបងប្អូនដែលអត់ដែរធ្វើមុខម្ហូបនេះឬអត់ដែរធ្វើសោះអាចរៀនតាមរបៀបនេះបានអរគុណបងប្អូនសម្រាប់ការទស្សនាវីដេអូនេះជួបគ្នានៅក្នុងវីដេអូក្រោយៗទៀត